ទស្សនិកជនជាទីមេត្រីក្រុមហ៊ុន Mekong EV Icon ដែលជាក្រុមហ៊ុនបង្កើតឡើងដោយកូនខ្មែរ 100% ដែលទទួលបានសិទ្ធិផ្ដាច់មុខនៅក្នុងការនាំចូលនិងចែកចាយម៉ូតូអគ្គិសនីដ៏ល្បីល្បាញ Mathelji បានបើកសម្ពោធជាផ្លូវការឲ្យនៅកម្ពុជានៅថ្ងៃទី18ខែឧសភាឆ្នាំ2024ក្រុមហ៊ុន Mekong EV Icon ដែលបង្កើតឡើងដោយកូនខ្មែរ 100% និងទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំចូលនិងចែកចាយម៉ូតូអគ្គិសនីដល់ល្បីល្បាញ Mathelji នៅថ្ងៃទី18ខែឧសភាឆ្នាំ2024នេះបានសម្ពោធជាផ្លូវការហើយនៅកម្ពុជាដែលព្រឹត្តិការណ៍នេះបានរៀបចំឡើងនៅ The Premium Sensok ពិធីនេះបានប្រព្រឹត្តទៅយ៉ាងអធិកអធមក្រោមអធិបតីភាពរបស់លោកបណ្ឌិតតាំងមនីវ៉ាន់អនុប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានសហព័ន្ធឧស្សាហកម្មយានយន្តកម្ពុជាលោកទឹកវិរៈប្រធានក្រុមហ៊ុន Mekong EV Co Ltd លោកឈិនយិនសេងអគ្គនាយករងក្រុមហ៊ុន Thalji Group និងជានាយកផ្នែកអាជីវកម្មអន្តរជាតិរួមទាំងវត្តមានពីថ្នាក់ដឹកនាំក្រុមហ៊ុនធំៗនិងអាជីវកម្មនានាដែលជាភ្ញៀវកិត្តិយសសរុបប្រមាណជាង400នាក់លោកទឹកវិរៈបានថ្លែងថាមូលហេតុដែលក្រុមហ៊ុនសម្រេចចិត្តក្នុងការនាំចូលផ្ដាច់មុខនៅម៉ូតូអគ្គិសនី Thalji មកកម្ពុជានេះដោយសារតែម៉ូតូនេះមានគុណភាពល្អជាមួយនឹងបច្ចេកវិទ្យាទំនើបសន្សំសំចៃខ្ពស់ពិសេសគឺស្របតាមនិន្នាការរបស់ពិភពលោកដែលងាកទៅរកមធ្យោបាយធ្វើដំណើរជាប្រភេទអគ្គិសនីដែលជួយទាំងការសន្សំសំចៃនិងលើកកម្ពស់បរិស្ថានផងដែរលោកបានបន្តថាសម្រាប់នៅកម្ពុជាយើងវិញតម្រូវការនៃការប្រើប្រាស់ម៉ូតូអគ្គិសនីកំពុងតែមានការចាប់អារម្មណ៍និងពេញនិយមកាន់តែខ្លាំងឡើងខ្លាំងឡើងលើសពីនោះ Thalji គឺជាក្រុមហ៊ុនផលិតម៉ូតូអគ្គិសនីដែលមានគុណភាពខ្ពស់មានរោងចក្រធំៗជាង10ដែលបំពាក់ដោយបច្ចេកវិទ្យាទំនើបចុងក្រោយបំផុតនៅក្នុងប្រទេសចិនមានវត្តមានទូទាំងពិភពលោកជាមួយនឹងហាងលក់រាយជាង 35,000 ហាងដែលកំពុងប្រតិបត្តិការនិងនាំចេញទៅកាន់ប្រទេសជាង96ប្រទេសនៅទូទាំងពិភពលោកនៅក្នុងនោះក្រុមហ៊ុនក៏មានមន្ទីរពិសោធន៍ដែលផ្ទាល់ខ្លួនផងដែរហៅថា CNAS ក្រុមហ៊ុនក៏បានធ្វើការស្រាវជ្រាវអភិវឌ្ឍផលិតផលដោយខ្លួនឯងដែលបានចុះបតង់និងលើបច្ចេកវិទ្យារបស់ខ្លួនបានជាងរហូតដល់តែ 1,000 បតង់ហើយក្រុមហ៊ុនជាក់មួយនេះមានសមត្ថភាពផលិតប្រចាំឆ្នាំរហូតដល់ទៅ15លានគ្រឿងឯណោះលោកតវរៈបានបន្តថាលក្ខណៈពិសេសរបស់ម៉ូតូអគ្គិសនី Thalji គឺជាប្រភេទម៉ូតូអគ្គិសនីលំដាប់ពិភពលោកជាម៉ូតូអគ្គិសនីដែលផ្ដោតទៅលើគុណភាពជាចម្បងផលិតឡើងយ៉ាងម៉ត់ចត់សមស្របទៅតាមស្តង់ដារអន្តរជាតិដែលធ្វើឲ្យម៉ូតូ Thalji ក្លាយជាទីពេញចិត្តលើទីផ្សារអន្តរជាតិហើយលក់ដាច់យ៉ាងខ្លាំងនៅលើពិភពលោកជាពិសេស Thalji គឺជាម៉ូតូអគ្គិសនីដែលមានបច្ចេកវិទ្យាទំនើបស៊ីវិល័យទាន់សម័យនិងសសសំចៃខ្ពស់ដែលរចនាឡើងយ៉ាងល្អប្រណិតស្របតាមយុគសម័យថ្មីប្រើប្រាស់ដោយទំនុកចិត្តខ្ពស់និងជួយបរិស្ថានបានស្អាតគ្មានជាតិពុលហើយយើងជិះម៉ូតូ Thalji គឺដើម្បីសុខភាពទាំងអស់គ្នាជាមូលហេតុយើងវិនិយោគក្នុងការនាំចូលផ្ដាច់មុខនៅម៉ូតូអគ្គិសនី Mathelji មកក្នុងប្រទេសជាតិកម្ពុជានេះគឺទី1គឺយើងមើលទៅលើកត្តាពិភពលោកយើងទាំងមូលគឺនិន្នាការដែលយើងងាកទៅរកមជ្ឈបាយធ្វើដំណើរជាប្រភេទអគ្គិសនីគឺមានកាន់តែច្រើនហើយជាគោលនយោបាយរបស់ពលរដ្ឋតែម្ដងដើម្បីបរិស្ថានស្អាតផងដើម្បីភាពសន្សំសំចៃផងអានេះគឺជាកត្តាតំបន់ដូច្នេះងាកមកក្នុងប្រទេសកម្ពុជាយើងវិញតម្រូវការនៃការប្រើប្រាស់ម៉ូតូអគ្គិសនីកំពុងតែចាប់ផ្ដើមមានតម្រូវការកាន់តែខ្លាំងឡើងខ្លាំងឡើងហើយក្នុងនោះផងដែរសម្រាប់ការប្រើប្រាស់ម៉ូតូអគ្គិសនីគឺជាកត្តាសំខាន់ដែលជួយឲ្យអ្នកប្រើប្រាស់ទទួលបាននូវការសន្សំសំចៃព្រោះថាម៉ូតូអគ្គិសនីជាមធ្យមជិះក្នុងរយៈ100គីឡូម៉ែត្រចំណាយទឹកប្រាក់អស់ត្រឹមតែ 1,800 គឺសន្សំសំចៃច្រើនមែនទែនហើយដែលសំខាន់នោះទៀតគឺម៉ូតូអគ្គិសនីប្រភេទនេះគឺយើងអាចសាកនៅគ្រប់ទីកន្លែងបានទាំងអស់
គឺយើងឲ្យតែមានគេហៅថាព្រីភ្លើងនៅតាមផ្ទះគឺអាចសាកភ្លើងបានហើយដែលចំណុចពិសេសដែលយើងជ្រើសរើសម៉ូតូគីថាជីនេះគឺដោយសារគុណភាពហើយបានគុណភាពដោយសារវាជាក្រុមហ៊ុនលំដាប់ពិភពលោកមួយនៅប្រទេសចិនដែលមានរោងចក្រផលិតដល់ទៅ10រោងចក្រធំធំដែលប្រើបច្ចេកវិទ្យាទំនើបទំនើបហើយរោងចក្រហ្នឹងគឺគេមានក្រុមអ្នកវិទ្យាសាស្ត្រស្រាវជ្រាវដោយខ្លួនគេតែម្ដងដែលមានមជ្ឈមណ្ឌលស្រាវជ្រាវដ៏ធំមួយហើយគេផលិតឡើងដោយបច្ចេកវិទ្យាដែលគេស្រាវជ្រាវខ្លួនឯងរហូតដល់គេយកបច្ចេកវិទ្យាហ្នឹងចុះបតង់កម្មសិទ្ធិបញ្ញាជាង1000ប្រភេទផ្សេងៗគ្នាបាទអញ្ចឹងមូលហេតុទាំងនេះហើយដែលក្រុមហ៊ុន Mekong EV បាននាំចូលប្រាច់មុខនៅម៉ូតូអគ្គិសនី Mathelchi នេះយកមកធ្វើការចែកចាយទៅដល់ទីផ្សារប្រទេសកម្ពុជាដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជាយើងបានប្រើប្រាស់នៅផលិតផលដែលមានគុណភាពសន្សំសំចៃបច្ចេកវិទ្យាទំនើបស៊ីវិល័យហើយជួយដល់បរិស្ថានទៀតប្រើប្រាស់ម៉ូតូអគ្គិសនីថៃជីកាន់តែច្រើនបរិស្ថានកាន់តែស្អាតក្រុមហ៊ុន Mekong EV Aiko គឺជាក្រុមហ៊ុនតែមួយគត់ដែលទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំចូលនិងចែកចាយក្នុងទីផ្សារប្រទេសកម្ពុជាក្រុមហ៊ុនមានក្តីរំពឹងយ៉ាងមុតមមថាវត្តមានរបស់ថៃជីនឹងមានការចូលរួមចំណែកយ៉ាងខ្លាំងក្នុងការដោះស្រាយនៅសេដ្ឋកិច្ចគ្រួសារតាមរយៈការសន្សំសំចៃក្នុងមជ្ឈបាយធ្វើដំណើរព្រមទាំងលើកកម្ពស់ដល់ការថែរក្សាបរិស្ថានឱ្យបានស្អាតតាមរយៈការប្រើប្រាស់ថាមពលបៃតងលោកអគ្គនាយកក្រុមហ៊ុនទឹកវិរៈបានថ្លែងឲ្យដឹងទៀតថាស្របតាមការបដិញ្ញាចិត្តរបស់ក្រុមហ៊ុនក្នុងការពង្រីកទីផ្សារក្រុមហ៊ុន Mekong EV Aiko ក៏បានកំពុងតែស្វែងរកនៅដៃគូអាជីវកម្មដែលចាប់អារម្មណ៍ចូលរួមក្នុងការរីកចម្រើនជាមួយគ្នានិងក្លាយជាតំណាងចែកចាយនៅទូទាំង25ខេត្តក្រុងក្នុងនោះពេលដែលក្លាយជាតំណាងចែកចាយរបស់ម៉ូតូអគ្គិសនីថៃជីនឹងទទួលបានការជួយប្រឹក្សាយោបល់នឹងបណ្ដោះបណ្ដាលលើផ្នែកគ្រប់គ្រងអាជីវកម្មការធ្វើទីផ្សារការលក់ការរៀបចំនិងគ្រប់គ្រងខាងបច្ចេកទេសថែទាំនិងជួសជុលគ្រឿងបន្លាស់នៅថ្ងៃសម្ពោធនេះតែម្ដងយើងមានតំណាងចែកចាយរហូតដល់9ដែលគាត់ទុកចិត្តហើយចូលរួមសហការដើម្បីយកទៅលក់បន្តបន្ថែមទៅលើនេះក្រុមហ៊ុន Mekong EV ដែលជាអ្នកនាំចូលផ្ដាច់មុខនៅម៉ូតូថៃជីម៉ូតូអគ្គិសនីដែលមានគុណភាពលំដាប់ពិភពលោកនេះប្រកាសស្វែងរកដល់ដៃគូអាជីវកម្មនៅគ្រប់25ខេត្តក្រុងដែលមានចំណាប់អារម្មណ៍ចង់ខ្លាយទៅជាតំណាងចែកចាយរបស់ក្រុមហ៊ុនរបស់ផលិតផលម៉ូតូថៃជីនេះអញ្ជើញតាក់តងមកកាន់ក្រុមហ៊ុនថៃជីតែម្ដងដើម្បីទទួលបាននៅអត្ថប្រយោជន៍ដ៏ពិសេសអ្វីដែលជាអត្ថប្រយោជន៍ពិសេសព្រោះតំណាងចែកចាយក្រុមហ៊ុនមានគោលដៅធំធំ2ទី1គឺផ្ដល់ជូននៅការប្រឹក្សាយោបល់ដល់ជូននៅការបង្វឹកបន្ថែមបណ្ដោះបណ្ដាលបន្ថែមទៅលើការគ្រប់គ្រងអាជីវកម្មផ្ដល់ជូនទៅការបណ្ដោះបណ្ដាលទៅលើបច្ចេកទេសការថែទាំផ្ដល់ជូនបណ្ដោះបណ្ដាលទៅលើការធ្វើទីផ្សារបាទអញ្ចឹងមានន័យថាមានដើមទុនរស៊ីគឺអាចចូលរួមជាមួយយើងបានដោយមិនមានការបារម្ភហើយបន្ថែមទៅលើនឹងទៀតដោយសារយើងមានដៃគូសហការជាមួយធនាគារ Wing Cambodia មកក៏ធនាគារវិញគឺជាធនាគារដែលធំដែលមាន outlet រហូតដល់ជាង10,000កន្លែងជាងនៅទូទាំងប្រទេសហើយធនាគារវិញនេះបានផ្ដល់នៅដំណោះស្រាយហិរញ្ញវត្ថុដ៏សំខាន់ចំនួន2ទី1សម្រាប់ដៃគូចែកចាយដែលធ្វើការបញ្ជាទិញតាមរយៈ Wing Market App platform រយៈពេល6ខែជាប់គ្នាជាមួយនឹងក្រុមហ៊ុន Thai Chi Cambodia នោះ automatic ក្រុមហ៊ុនឬក៏ដៃគូចែកចាយនោះនឹងទទួលបានសិទ្ធិពិសេសដ
ែលធនាគារវីងនឹងផ្ដល់ប្រាក់កម្ចីសម្រាប់ធ្វើអាជីវកម្មជាមួយនឹងធនាជាមួយនឹងក្រុមហ៊ុនមេគង្គ EV ដោយមិនត្រូវការទ្រព្យធនាចំណុចសំខាន់គឺអត់ត្រូវការទ្រព្យធនាតែម្ដងហើយនេះគឺសម្រាប់ដៃគូចែកចាយសម្រាប់អតិថិជនទូទៅធនាគារវីងក៏នឹងផ្ដល់ប្រាក់កម្ចីសម្រាប់បង់រំលោះទិញម៉ូតូដោយឲ្យមានប្រាក់ធនាដូចគ្នារហូតដល់ 5,000 ដុល្លារផងដែរហើយរបៀបនៃការអនុម័តក្នុងការផ្ដល់កម្ចីនេះគឺមានលក្ខណៈរហ័សតាមប្រព័ន្ធ Digital សម័យថ្មីដូច្នេះលោកលោកស្រីដែលមានចំណាប់អារម្មណ៍សូមតាក់ទងមកក្រុមហ៊ុន Mekong EV ដែលផ្ដល់ជូនលោកស្រីនៅឱកាសអាជីវកម្មមួយដែលអាចធ្វើបានយូរអង្វែងតចំនួនជាមួយនឹងក្រុមហ៊ុន Mekong EV ម៉ូតូអគ្គិសនីថៃជីបាទសូមអរគុណនៅក្នុងឱកាសនេះដែរលោកឈិនយីងសេងអគ្គនាយករងក្រុមហ៊ុនថៃជីក្រុមនិងជានាយកផ្នែកអាជីវកម្មអន្តរជាតិបានថ្លែងថាកម្ពុជាជាប្រទេសដែលមានបេតិកភណ្ឌវប្បធម៌ដ៏អស្ចារ្យនិងទេសភាពធម្មជាតិហើយមានក្រុមហ៊ុនរបស់កូនខ្មែរមួយដែលពោពេញទៅដោយចក្ខុវិស័យវែងឆ្ងាយការច្នៃប្រឌិតនិងធម្មពលបច្ចេកវិទ្យាដែលគាត់បានបដិញ្ញាចិត្តក្នុងការសហការរួមគ្នាដើម្បីបង្កើតជាជោគវាសនាដ៏អស្ចារ្យនិងសម្រេចបាននូវលទ្ធផលអាជីវកម្មប្រកបដោយផ្លែផ្កានៅក្នុងទឹកដីនេះលោកបន្តថាខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងក្នុងការប្រកាសថាក្រុមហ៊ុនថៃជីក្រុមបានជ្រើសរើសក្រុមហ៊ុនមេគង្គអាយកជាក្រុមហ៊ុនតែមួយគត់ដែលទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំចូលនិងចែកចាយយានយន្តអគ្គិសនីថៃជីនៅកម្ពុជាយើងជឿជាក់ថាយានយន្តអគ្គិសនីអាចនាំមកនូវអត្ថប្រយោជន៍ដ៏អស្ចារ្យដល់ប្រជាជនកម្ពុជាផ្ដល់នូវគុណភាពបច្ចេកវិទ្យានិងដំណោះស្រាយប្រកបដោយនិរន្តរភាពដែលមិនប៉ះពាល់ដល់បរិស្ថានដើម្បីបង្កើតនូវអនាគតនៃធម្មពលបៃតងដែលនឹងឲ្យបរិស្ថានស្រស់ស្អាតជាមួយគ្នាជាមួយគ្នានេះដែរលោកបណ្ឌិតតាំងមនីវ៉ាន់បានថ្លែងថាចិនជាប្រទេសមួយដែលពូកែផលិតយានយន្តអគ្គិសនីដែលប្រកបដោយគុណភាពហើយក៏បានប្រឡូកទៅលើទីផ្សារអន្តរជាតិបច្ចុប្បន្ននេះនៅលើពិភពលោកពិសេសនៅប្រទេសចិនអ្នកប្រើម៉ូតូអគ្គិសនីមិនក្រោមពី80ទៅ 90% នោះទេដែលសារតែនៅស្រុកគេបានអត់អំឡ័យធំបំផុតនោះគឺការប្រើប្រាស់មធ្យោបាយគឺជាការប្រើប្រាស់មធ្យោបាយមិនមែនចាត់ទុកជាគ្រឿងលម្អដូច្នេះនៅកម្ពុជាមិនយូរនោះទេក៏នឹងប្រើប្រាស់ម៉ូតូអគ្គិសនីកាន់តែច្រើនទៅច្រើនទៅដោយបណ្ដាប្រទេសដទៃដែរនៅក្នុងឱកាសនោះផងដែរលោកបណ្ឌិតក៏បានជំរុញលើកទឹកចិត្តដល់ក្រុមហ៊ុនទាំងពីរខាងលើនេះបន្តពង្រីកកិច្ចសហប្រតិបត្តិការបន្ថែមទៀតដើម្បីបំពេញតម្រូវការរបស់ប្រជាជនកម្ពុជា